ដល់ឆ្នាំមុនអ្វីៗនៅសាមញ្ញឡើយតែយើងបានសុបិនថាយើងអាចផ្លាស់ប្ដូរអនាគតបានបន្តិចម្ដងបន្តិចម្ដងយើងនឹងធ្វើឲ្យបានទោះជាមានភាពលំបាកក៏ដោយប្រទេសកម្ពុជាបានចាប់ផ្ដើមរីកចម្រើនហើយយើងក៏ដូចគ្នាដែរហៅឡូមេយើងអាចភ្ជាប់ទំនាក់ទំនងទៅកាន់មនុស្សជាទីស្រឡាញ់បានកាន់តែងាយស្រួលរហូតដល់អាចភ្ជាប់ទំនាក់ទំនងទៅកាន់ពិភពលោកបែបទៀតយើងដឹងថាគ្មានអ្វីដែលមិនអាចធ្វើបាននោះទេយើងខិតខំធ្វើការនិងព្យាយាមបង្កើតឱកាសផ្សេងផ្សេងតែយើងក៏ចំណាយពេលវេលាដើម្បីភាពរីករាយផងដែរថ្ងៃនេះយើងធ្វើឲ្យក្តីសុបិនរបស់យើងខ្លាំងជាការពិតព្រោះយើងជឿជាក់លើខ្លួនឯងហើយក៏ជឿជាក់លើកម្ពុជាដែរក្នុងរយៈពេល10ឆ្នាំមកនេះយើងរីកចម្រើនយ៉ាងណាស្រមៃមើលថាតើយើងនឹងបន្តរីកចម្រើនបានប៉ុណ្ណាទៀតសុបិនជឿជាក់ជោគជ័យស្មាតអបអរគ្រប់10ឆ្នាំជាមួយអ្នក